្មុំពីសង្សារហើយប្រែថាអ្នកដតីយ៉ាងលែងត្រូវជាអ្វីគ្មានសិទ្ធនឹងនិយាយនឹងដូចមុនបើថ្ងៃក្រោយនៅក្បែរបងស្បាំងជាមិនល្អគុំត្រដល់ស្នេហ៍បងអីសំបងចុះថ្លៃបងគ្មានពាក្យអ្វីក្រៅពីជូនបងដូចមុំពីសង្សារហើយប្រែថាអ្នកដតីយ៉ាងលែងត្រូវជាអ្វីគ្មានសិទ្ធនឹងនិយាយនឹងដូចមុនបាយបងស្បាំងជាមិនល្អគុំត្រដល់ស្នេហ៍បងអីសំបងចុះថ្លៃបងគ្មានពាក្យអ្វីក្រៅពី